្វាគមន៍ទស្សនិកជនទាំងអស់គ្នាខ្ញុំបាទ Kaiser ឥឡូវនេះខ្ញុំមកបន្តសាច់រឿងខ្ញុំបាយឡងទាំងអស់ម្ដងទៀតហើយហើយកុំអោយខាពេលវេលាយូរតោះយើងមកតាមដានសាច់រឿងទាំងអស់គ្នានេះតែម្ដងទៅដែលផ្ដើមពីជំនាញដែលអភិអង្គាបឺតកំពុងតែនាំនររបស់យើងនេះទៅសាលហ្វឹកហ្វឺនគេថាធ្វើឲ្យនររបស់យើងឆ្ងល់ខ្លាំងមែនទែនតែម្ដងថាអភិអង្គាបឺតនឹងចង់បានអីនេះពីគាត់ចេះដើរនាំគាត់តាណាតាណីអញ្ចឹងទៅណាទៅពេលដែលពួកគេនឹងទៅដល់សាលហ្វឹកហ្វឺនភ្លាមទៅអភិអង្គាបឺតនឹងបញ្ជាក់ថាគាត់ចង់សាកអតីតសមត្ថភាពជាមួយនឹងនរនេះឯងនរពេលលឺបែបនេះអញ្ចឹងទៅគាត់នឹងក៏គិតក្នុងចិត្តថាគាត់ខានមានដៃគូធ្វើការបកខាត់គុណដាវជាមួយនឹងគ្នាតាំងពីយូរលំណាស់មកហើយនិយាយទៅគឺថា10ជាងឆ្នាំហើយការដែលគាត់មកបកខាត់គ្រប់សាលាគ្រប់ប៉ានៅឯទីក្រុងមួយនេះហើយដៃគូរបស់គាត់កាលពី10ឆ្នាំមុនប្រហែលជាម្នាក់ស្រីអ៊ីនេហានេះហ្នឹងឯងមើលទៅអញ្ចឹងបានកាលនោះនឹងពេលអ៊ីនេហានឮឈ្មោះរបស់នរភ្លាមនាងចាប់ផ្ដើមនឹកឃើញថានាងធ្លាប់ស្គាល់នរហ្នឹងតែម្ដងមិនអញ្ចឹងឯអ្នកទាំងអស់គ្នាហើយយើងមកបន្តសាច់រឿងជាវិញមកនរហ្នឹងគាត់ក៏លើកពីអតីតកាលរបស់គាត់មកបន្តថាគាត់មើលទៅល្បីថាអមានទេពកសលអមានបបិសោតអីមែនប៉ុន្តែពីមុនហ្នឹងគឺគាត់ក៏ល្បីឈ្មោះផងដែរប៉ុន្តែគាត់មិនទាន់លើកថាល្បីឈ្មោះពីអីនោះទេអាចថាប្រហែលជាគេឈ្មោះដែលគ្មាននរណាម្នាក់អាចកាប់ឈ្នះគាត់ឯមើលទៅបើគាត់វាយឡងរហូតហើយបែកគេបើនោះក៏ណែនាំឲ្យនរហ្នឹងជ្រើសរើសអាវុធបីហ្នឹងក៏បានដែរសម្រាប់គេជ្រើសរើសយកពេញអញ្ចឹងណាព្រោះអីហ្នឹងគឺថាគេចំណេញខាងនឹងពេញដូចជាចាងជាឡុងអញ្ចឹងហើយគេថាគេហ្នឹងពិតជាចង់ឃើញសមត្ថភាពរបស់នរខ្លាំងមែនទែនតែម្ដងចង់ដឹងថានរខ្លាំងប៉ុណ្ណាអញ្ចឹងណាក្នុងនាមជាគាត់ទៅតែខ្ល้ายជាវរៈជនថ្មីថ្មោងទៅនំរះឯដល់យើងវិញគេថាអត់មានខ្វាយខ្វល់អត់មានគិតអីច្រើននោះទេគាត់ហ្នឹងក៏យកដាវឈើមួយហ្នឹងតែម្ដងហើយក៏គិតក្នុងចិត្តថាគាត់ពិតជាសំណាងខ្លាំងមែនទែនទើបទៅរកបានដៃគូអ្នកសងប្រេងស្រួលសម្រាប់គាត់ធ្វើការតេស្តសមត្ថភាពរបស់គាត់ក្នុងការប្រយុទ្ធជាស្ដែងនិយាយទៅរកបានដៃគូរបស់បែបនេះនរក៏ថាដូចជាព្រះប្រទានពរឲ្យគាត់ចឹងណាអតិគិតបើវិញក៏ថាគេនឹងសុបាយចិត្តខ្លាំងមែនទែនតែម្ដងមិនក៏ស្មានថានរទទួលយកសំណើតេស្តសារល្បងសមត្ថភាពរបស់គេនេះហើយនររបស់យើងវិញគាត់នឹងក៏រៀងមិនសូវស្រុកចិត្តប្រមាណដែរដោយសារតែគាត់ខានវាយគ្នានឹងមួយស្មើក្នុងការប្រយុទ្ធជាស្ដែងយូរហើយគាត់ខ្លាចតែសមត្ថភាពរបស់គាត់ញេញ៉ៃតុបតុលជាមួយនឹងអភិអគីបឺតនេះជាប់ណាមួយនងក៏គិតថាវានឹងគឺជាឱកាសដើម្បីធ្វើគាត់វឹកហាត់ខ្លួនឯងជាមួយនឹងអ្នកមានសមត្ថភាពខ្លាំងខ្លាយអញ្ចឹងទៅហើយម្នាក់ម្នាក់នឹងដែលមានវត្តមាននៅទីនោះពិតជាមានការភ្ញាក់ផ្អើលខ្លាំងមែនទែនតែម្ដងមិនកាន់ស្មានថាមានដៃគូព្រោះធ្វើការតេស្តសារល្បងប្រយុទ្ធជាមួយនឹងប្រធានក្រុមហ្គីលបឺតរបស់ពួកគេចុះពួកឯងប្រធានក្រុមហ្គីលបឺតរបស់ពួកគេនឹងមើលទៅដូចខ្លាំងជាងគេនៅកន្លែងសាលហ្វឹកហ្វឺននេះហើយគណៈកម្មការប្រកួតបានចាប់ផ្ដើមភ្លាមអភិអគីបឺតនោះក៏ចេញក្បាច់ញោមលំពេញរបស់គេនឹងទៅចាក់ណោប៉ុន្តែណោនឹងគិតយ៉ាងងាយស្រួលតែម្ដងទៅខាងឆ្វេងដៃរបស់គាត់អភិអគីបឺតនឹងក៏កពីក្បាត់ដំបងរបស់គេរួចក៏វាត់ស្ដាប់ដាក់ណោប៉ុន្តែណោគិតឆ្វេងម្ដងទៀតញោមម្ដងទៀតប៉ុន្តែណោគិតស្ដាំញោលទៅញោលមកវាយទៅវាយមកនឹងណោរបស់យើងនឹងក៏បន្តគិតក្នុងចិត្តថាចំហរនឹងស្ទាយវាប្រហែលរបស់អភិអគីបឺតនេះពិតជាខ្លាំងក្លាពិតជាអស្ចារ្យរបស់គេមែនគ្រាន់តែមើលសមត្ថភាពរបស់គីបឺតចេញតែប៉ុណ្នេះក៏ដឹងថាគីបឺតនេះខំប្រឹងវឹកហាត់ខ្លាំងណាស់ហើយល្មមបានសមត្ថភាពហើយនឹងបាត់វិសោធន៍មកដល់កម្រិតនេះតែគ្រាន់តែនរយល់ថាមិនក៏ចលនារបស់បែកគេបឺតនឹងយឺតចឹងយឺតដល់ថាគាត់តាមវាតន់ហើយគិតវាយ៉ាងងាយស្រួលទៀតឃើញបែបនេះចឹងទៅនរនឹងក៏យល់ថាប្រហែលជាបែកគេបឺតនេះតអោយគាត់ឲ្យមើលទៅគិតថាគាត់នេះគឺជាមនុស្សអន់មិនស័ក្តិសមឲ្យគេបញ្ចេញសមត្ថភាពពិតមកតតលើជាមួយនឹងគាត់ចឹងគាត់នឹងក៏សុំឈប់បន្តិចហើយក៏ប្រាប់ឲ្យបែកគេបឺតនោះដឹងថាគាត់យល់ថាបែកគេបឺតនឹងប្រកាសថាជាតអោយគាត់ជាមិនខានហើយបន្តែគាត់ថាមិនអីនោះទេគាត់ប្រាប់ឲ្យបែកគេបឺតនឹងបញ្ចេញសមត្ថភាពឲ្យអស់មកឬបែបនេះចឹងទៅអភិគេបឺតនឹងក៏ឆ្ងល់ហើយចេះតែឆ្លើយអូខេណាប៉ុន្តែក្នុងចិត្តរបស់អភិគេបឺតនឹងយល់ថាចំគាត់នឹងតអភិណនឹងមែនខំប្រឹងវាយប៉ុណ្្នឹងដែរគេគិតថាតឲ្យទៀតទុតពេលចឹងទៅអភិគេបឺតនោះក៏ចាប់ដើមបញ្ចេញមហោប្លែកជាងមុនហើយក៏ស្ទុះជាមួយនឹងល្បឿនយ៉ាងលឿនទិញរបស់នឹងបុកណប៉ុន្តែណគិតបានតែងអស់ណងាកឆ្វេងតែបន្តិចហើយគាត់នឹងក៏ក្រឹបបន្ថែមទៀតហើយថាចលនារបស់អភិគេបឺតនេះលឿនខ្លាំងមែនទែនប៉ុន្តែគ្រាន់តែថាពេលដែលណយើងនោះគិតស្ងៀតសម្រុបរបស់អភិគេបឺតនោះភ្លាមធ្វើឲ្យគាត់នឹងបានឃើញចំណុចខ្សោយងាយស្រួលកាប់ងាយស្រួលវាបោកអភិគេបឺតនឹងខ្លាំងមែនទែនមកប៉ុន្តែសម្រាប់ណវិញគឺថាគាត់អត់វិបោកអភិគេបឺតនោះទេបន្ទាប់ពីគិតស្ងៀតសម្រុបរបស់អភិគេបឺតហើយគាត់ក៏បែរជាគិតថាប្រហែលជាអភិគេបឺតនេះលែងផ្លូវចិត្តចង់បញ្ឆោតឲ្យគាត់ចូលកប់ហើយអភិគេបឺតវិញសិតតែសម្រុបលំពេញវាយបោកសម្រុបប៉ះនឹងគិតគិតក្នុងចិត្តបដាថាហេតុអីបានជាគេនឹងខំវាយប៉ុណ្ណឹងហើយវាយអត់ត្រូវណយ៉ាងឯណយ៉ាងវិញគិតស្ងៀតញោលំពេញរបស់អភិគេបឺតហើយណនឹងបែរជាគិតក្នុងចិត្តថាអភិគេបឺតនេះប្រហែលជាចង់ដាក់អន្ទាក់គាត់ជាមិនខានហើយព្រោះឯងគាត់ស្មានថាអភិគេបឺតនេះប្រយុទ្ធអស់ពីសមត្ថភាពផងហ្នឹងអភិគេបឺតវិញខឹងវាយណអត់ត្រូវគេនឹងក៏ស្មានចិត្តចេញស្ងៀតដំងសម្ងាត់របស់គេយកសម្រុបទៅរកក្បាលមែនប៉ុន្តែតម្រង់ទៅចុងដំងទៅវាយជើងរបស់ណនឹងទៅវិញប៉ុន្តែស្ងៀតសម្ងាត់របស់គេនេះគាត់តែបញ្ឆោតណហក
តែប៉ុណ្ណោះស្នៀតពិតរបស់គេក៏វីដបងទៅចាក់កបាលណោះប៉ុន្តែណោះក៏មិនមែនថាធម្មតានោះដែរក៏ថយកបាលគេចសិតទៅនៅលើអាកាសថែមទៀតនេះពិតជាធ្វើឲ្យ APS Gilbert នោះមានការភ្ជាប់អារម្មណ៍ខ្លាំងមែនទែនតែម្ដងឯណោះវិញគាត់នឹងក៏ប្រាប់ឲ្យ APS Gilbert បញ្ចេញសមត្ថភាពរបស់គាត់ថែមទៀតមកគាត់ប្រាប់ឲ្យ APS Gilbert នឹងបញ្ចង់បុកល្បឿនថែមទៀតក៏គាត់ទុកជាប់ដែរមិនភ័យទេទោះតែពេលដែលលឺសម្ដីណោះប្រាប់គេនឹងបែបនេះចឹងទៅ APS Gilbert នេះរៀងចង់ខឹងបន្តិចដែរហ្នឹងអាគេនឹងខំប្រឹងអស់ពីសមត្ថភាពហើយបែរជាយល់ថាគេតបវិញណាដល់ឆ្កុយឃើញ APS Gilbert នៅស្ងាត់ស្ងៀមមកបែបនេះចឹងទៅណោះនឹងគាត់ហ្នឹងក៏គិតក្នុងចិត្តថាចំតិចជាស្ដៀតទាំងប្រមាណដែរ APS Gilbert បញ្ចេញមកវាយបញ្ចេញមកញុលគាត់ទាំងប្រមាណនោះតិចវានឹងជាសមត្ថភាពប៉ិតAPS Gilbert ព្យាយាមប្រយុទ្ធអស់ពីសមត្ថភាពអីទៅជាមួយនឹងគាត់ណាហើយបើអញ្ចឹងមែនណោះគាត់យល់ថាញញៃគាត់អាចខ្លាយជាជើងខ្លាំងដូចជា APS Gilbert នឹងដែរចុះបើគាត់ខំប្រខណ្ឌតែម្នាក់ឯងអស់រយៈពេល10ជើងឆ្នាំអីណោះនឹងយល់ថាវាលបោមកសមត្ថភាពរបស់គាត់អាចលបោមកតុបតលឬក៏ញញៃអាចយកឈ្នះជើងខ្លាំងដូចជា APS Gilbert នេះទៀតណាគ្រាន់តែណោះនឹងគិតបែបនេះភ្លាមអាPS Gilbert នោះខឹងខ្លាំងមែនទែនតែម្ដងក៏ចេញស្នៀតក្បាច់នេះគិរិយាប្រដាច់សំខាញុលដបងបាញ់សិលមួយទំហំធំបាញ់សមត់ទៅចាក់កញ្ចឹងករបស់ណពេលជុងដបងនឹងបិះប៉ះកញ្ចឹងករបស់ណនោះវាក៏ផ្ទុះចេញខ្យល់គួចគួចជាមួយស្ទួរក្រោយមកនឹងទៅបាត់វារលីសាបសូនបាត់ទៅប៉ុន្តែគួចស្ដាយគេថាបាត់ខ្លួនណនឹងបាត់ទៅហើយគឺថាធ្វើឲ្យPS Gilbert នោះមានការភ្ញាក់ផ្អើលខ្លាំងមែនទែនតែម្ដងហើយបាយជាឃើញណឈោនៅខាងស្ដាំដៃគាត់មួយចម្ងាយនោះទៅវិញឯណយវិញពេលឃើញយុទ្ធសិលដបងនេះគិរិយាប្រដាច់សំខាររបស់PS Gilbert ភ្លាមគេថាគាត់មានការភ្ញាក់ផ្អើលខ្លាំងមែនទែនហើយគេសុំចុះចាញ់APS Gilbert ភ្លាមភ្លាមតែម្ដងណយល់ថាយុទ្ធសិលបែបនេះវាសាហាវខ្លាំងពេកហើយគាត់ទុកអត់ជាប់ទេតែ APS Gilbert វិញបានតែមកតែចេញទៅមុខឆ្ងល់មានការភ្ញាក់ផ្អើលតែប៉ុណ្ណោះមិនក៏ស្មានសោះថាណគិតពីស្នៀតយុទ្ធសិលដបងនេះគិរិយាប្រដាច់សំខាររបស់គេដល់របៀបណាទៅចាវាឆ្ងាញ់ត្រង់គិតបានសម្រេចហើយមកសុំចុះចាញ់គាត់ទៀតនេះឯណយវិញបន្តពីដើរចេញពីសាលហ្វឹកហ្វឺនភ្លាមគាត់នឹងក៏និយាយថាមិញបិះចែករយយុទ្ធសិលដបងនេះគិរិយាប្រដាច់សំខាររបស់APS Gilbert នោះសាហាវខ្លាំងមែនទែនមកគាត់បុកមកភ្លាមចេញសឹកខ្យល់គួចឯក្លេមើលនៅឯសាលហ្វឹកហ្វឺនវិញម្នាក់ម្នាក់ពិតជាមានការភ្ញាក់ផ្អើលដោយគ្នាមិនក៏ស្មានសោះថាណនឹងអាចគិតពីស្នៀតយុទ្ធសិលដបងនេះគិរិយាប្រដាច់សំខាររបស់ប្រធាន Gilbert គេនឹងឲ្យរបៀបណាទៅវាមិនសមសោះម្នាក់ម្នាក់នាំគ្នាយល់ថាណពេលត្រូវយុទ្ធសិលមួយនោះហើយគួរតែខ្យល់គួចនឹងកំទៀតណមួយចម្ងាយបានត្រូវហើយអ្នកខ្លះសើទៅលើក៏ឡើងថាបើសិនជាប្រធាន Gilbert របស់គេនឹងប្រើដបងប្រយុទ្ធរបស់គេវិញគេនាំគ្នាគិតថាប្រហែលជាណលបូតក្បាលពីខ្លួនណបាត់ទៅហើយនៅពេលនោះប៉ុន្តែបែរជារឿងនឹកស្មានមកដល់បានកើតឡើងទៅវិញដោយសារតណអាចជាពិសេសយុទ្ធសិលដបងរបស់ប្រធាន Gilbert គេរួចហើយម្នាក់ម្នាក់នៅទីនោះគេរសើរប្រធាន Gilbert របស់គេនឹងខ្លាំងមែនទែនមកសិតតែជាកពុលអ្នកមានទេពក៏សមានតែមួយក្នុងមួយលានតែប៉ុណ្ណោះអានេះវាប្រៀបដូចជាព្រះប្រទានពោថាអពលពិសេសឲ្យចឹងណាប៉ុន្តែអាពេអ្គីបឺនោះបែរជាគិតក្នុងចិត្តថាទេពកុសលមានមួយក្នុងមួយលានស្អីគេព្រះប្រទានពោថាអពលស្អីគេបើកាប់តែមនុស្សម្នាក់កាប់ត្រូវហ្នឹងហើយគេបឺនោះក៏ចាប់ដៅនឹកលឹកពីអតីតកាលរបស់គាត់ការដែលគាត់រស់នៅក្នុងភូមិតូចតាចសាមញ្ញគ្មាននរណាគេនឹងប្រយុទ្ធមួយស្វាឈ្នះគាត់នោះឡើយហើយតាមពីគាត់កាន់លំបងមកគេបឺនោះយល់ថាគាត់មានទេពកុសលខាងដំបងហ្នឹងតែម្ដងគាត់ក៏ព្យាយាមធ្វើការបខាត់ព្យាយាមធ្វើការបខ្វើលុតដល់មកអភិវឌ្ឍស្នៀតដំបងរបស់គាត់ឲ្យកាន់តែខ្លាំងខ្លាណាជាងមុនហើយគាត់ក៏បន្តធ្វើការប្រយុទ្ធជាមួយនឹងជើងខ្លាំងមួយហើយនឹងមួយទៀតមួយហើយនឹងមួយទៀតពីភូមិរបស់គាត់រហូតទៅដល់រាជធានីនេះតែម្ដងប៉ុន្តែនៅតែគ្មានជើងខ្លាំងមួយរូបណាអាចផ្ដួលគាត់បាននោះឡើយជាប្រដាយគ្មាននរណាគេម្នាក់នឹងអាចផ្ដួលគាត់បែបនេះចឹងទៅគឺថាធ្វើឲ្យ APS Gilbert នេះមានអារម្មណ៍ថាជីវិតរបស់គាត់នឹងពិតជាគួរឲ្យធុញទ្រាន់ខ្លាំងមែនទែនគឺថាគេខំដាល់ស្បៃរកជើងខ្លាំងពីបញ្ញាតំបន់ពីបញ្ញាទីក្រុងពីបញ្ញារាជធានីនឹងអស់ហើយប៉ុន្តែនៅតែគ្មាននរណាម្នាក់នឹងអាចផ្ដួលគេបានតដែលអពេគេបើគេខំរពឹងខ្ពស់ថាគេនឹងអាចរកជើងខ្លាំងផ្ដួលគេបានចុះគេខំចាក់ចេញពីភូមិស្រុកកំណើតរបស់គេផងប៉ុន្តែនៅតរោមិនបានដល់ដែលអាលោកមេភូមិនោះវិញក៏ណែនាំមកឲ្យអពេគេបើនោះសាកធ្វើដំណើរទៅអាណាចក្រដែលជាអ្នកជិតខាងនៅក្បែរនេះតែម្ដងទៅដោយសារតែគាត់បានលើពាក្យចចាមរាមថាមានជើងខ្លាំងកំពុងតែប្រមែប្រមោគ្នាផ្ដុំក្បាលគ្នានៅក្នុងឯអាណាចក្រក្លេនេះឯងដើម្បីមកនាំគ្នានឹងធ្វើការចោទឈ្មោះប្រឡងយោសិននឹងធ្វើជាទាហានកងទ័ពអ្នកចម្បាំងរាជវង្សនៅឯអាណាចក្រក្លេនេះឯងនៅមួយនោះក៏ដោយសារតែពេលហ្នឹងអាណាចក្រក្លេនឹងកំពុងតែធ្លាក់រឹតអំណាចកំពុងតែធ្លាក់ដុនដាបខាងវិស័យយោធាផងអញ្ចឹងហើយបានជាគេនឹងត្រូវការប្រមែប្រមោលកងទ័ពអ្នកចម្បាំងរាជវង្សរបស់អាណាចក្រគេជាស្មីសាឡើងវិញគុំអោយពពុះឲ្យឆ្លៀតអាកាសប្រទេសជិតខាងមកធ្វើការនឹងវាយបកនៅពេលដែលវិស័យយោធារបស់អាណាចក្រក្លេចុះខ្សោយអញ្ចឹងណាជិតហើយនឹងក៏វានឹងជាឱកាសសម្រាប់ជើងខ្លាំងគ្រប់រូបសម្រាប់ជើងខ្លាំងលាក់ខ្លួនលាក់មុខមួយចំនួនប្រកបដូចជាមានបំណងចង់ប្រកាសពីរដ្ឋអំណាចដ៏អង់អាចក្លាហានពីគេឈ្មោះរបស់គេនឹងជាមិនខានហើយតាមរយៈនឹងការដាក់ពាក្យចុះឈ្មោះធ្វើជាអ្នកចម្បាំងរាជវង្សនេះឯងណាមួយនឹងវាអាចជាឱកាសឲ្យគេបើកនឹងទៅជ
จุดเด่นจมูกหนึ่งปุ๊บเจอคณะแตงอ๋อนุพองได้บัตรสติกอดังโจชมัวดั้งเปียทเวอร์จีเนียจมบังอาริจวงเนี้ยลูกการนายนอมหรือว่าเมย์ผมว่าไปเบียจังเตอร์กีเบิร์นก็สมัยจัดทเวอร์ตามันสมเด็จบอกก็ได้แต่เมื่อน้องเตอร์ไฮก็เช่นดำนาตลอดมอริทินีรบอนาจะเคลวันไฮมอตามเพลือตลอดมอริทินีนี่กีเบิร์นจุบว่าใบซาจุบว่าซัดจมไหลไอ้ก็ด้อยก็กวัดสำหรับตรงกีรปุ๊บวิ่งนั่นแตงอ๋อนั่นแต่มาดองมันควายมันควอลมันเริ่มมันเอิมเคยสำหรับก็เคยสำหรับแต่มาดองฮับตัวบัฟฟี่โจชิมัวมาทเวอร์นักการปล้องดับใบคล้ายจีกองตัวปะเนี่ยจมังอาริจวงกวัดเนื้อแต่ปีชเนี่ยกรุ๊ปว่าไปกิจนั่นแตงอ๋อตาได้ตาได้หรอก้อนก้อนตัวตัวละบานหรือฮาร์ซีเนียมตัวตัวบานชิมัวจีเจอคลั่งรูปบ่อนาจะเคลื่อนทั้งอย่างงี้สรุปแล้วแต่มาดองหายไปแต่ตัวเล็กไปสกัดมาเตอร์กับจัดนะใบสายกดยุ่งแล้วแต่สี่ดัดบ้องเงี้ยกระดิ่งจะไปส่องคาระบกวัดผู้ใบสายจะมวยงอบมวยงอบใบเสร็จก็จะโดยจีนงเคยจังอันจังก็ท้าทัวร์ไอ้เกียร์เบิร์ดนี่ประต่อโยธาจีบระบกวัดปัจจิกวยทนจอมาคลังเมนเต้โดยซาแต่ขมิ้นไอ้นึกอาจประตูละกอดบ้านหายโยธาการรุ่นเนอร์ประจำไทยบกวัดนี่ปัจจิออดสก๊อตคลังเมนเต้โดยซาแต่ในอันนึงจงวันยักษ์ขลุ่นกอดสไตล์จีปะปุ๊กกะกะสมัติเพียบหายสายสาวขมิ้นนะแกนึกอาจมีสมัติเพียบทัวร์ไดกูจีบระบกวัดบ้านจังก็นะมีนไตลปูมันเนี่ยนี่ฮะไตปนอได้จากครูบังฮัตรบอกอาเปกเกเบิร์ดนี่เองได้ลูกครูบอกเปกเกเบิร์ดนี่มาดอลล์เพลียมชิคองละครั้งหน้าทางมายบานเชียร์ตึกบกระบอกเปกเกเบิร์ดนั่งไอ้กอสปอร์ตโปนักครั้งเลยตัวตัวบ้านราคาสนิมมาเซตแต่เชียร์สตั๊กลงไปอย่างนั้นไงปัตตาเปกเกเบิร์ดนั่นมันควายมันควอลปีราคาสนิมเมติกกล้องในทางวิ่งนั่นคือเชียร์ราคาสนิมมากูอ่อยทนยะตายปนนอโดยราคาสนิมมันตะเละกระตับกันตะเละกลางเงี่ยอ่อยกอดปะไทยมาอย่างนั้นไงไอ้ลูกครูบอกเปกเกเบิร์ดนู่ก็ถ้าเปกเกเบิร์ดนี่โดยเจมเบอร์งี้ราคาสนิมมาครั้งไปให้ราคาสนิมมาเซตแต่เชียร์สตั๊กลงไปราคาสนิมมาโดยกอดขนมนี้มาเชียร์ครูได้จ้ะปัตตาเปกเกเบิร์ดนั่นเนื้อตายบางฮานอย่ารำปัดบอกกันแต่ได้แต่ถ้าตุกใบจีราสเนียมนั่งไอ้ก็ดอยก็เป็นนั่งกลัวไอ้ทนก็เป็นนั่งกลัวอดสมนักคลังเหม็นเต้โดยซาแต่ขมิ้นในแหนประตูกอดบ้านเด้ออาเปกเกเบิร์ดนั่งแกแองเกย์คลังเจ้าฮัลโหลกูรู้แม่นั่งก่อนนายนอมไอ้เปกเกเบิร์ดนั่งแต่สาสนาได้แต่สาประโยชน์ชิมวยนั่งอินในฮานในเมื่อปัตเต้เปกเกเบิร์ดนั่งก็เลิกกำลังท่าใจอินในนั่งคลังแม่นปัตเต้คลังก็จำเนียงโคปิกอดระหนูเต้บาสันเจียซาละบอมประโยชน์คดีมวยสมาร์อาเปกเกเบิร์ดเกย์ประจ่ายอย่างจะบ้าท่าเก็บกอดเจชเนฮัจเจียมันคาเนี่ยอาเปกเกเบิร์ดมีสมัติเพียบคลังผะพายลูกครูกวัดได้มีนักบอลตัวนั้นเป็นมกกวาดอินเตอร์มาดังท้าไปโพลลูกนี่เวียนักกลัวจับระมัดดอถนัดนาโนเต้ปลายเตี๋ยทเวจีวัดบอเกสบายหนึ่งทเวกาจุดอัศร์บอจมูกหนึ่งเจอคลังอ่ะโดยจีครูบอเกจังได้นะปั้นใต้สำหรับลูกครูบอเป้เกเบอร์นี่วิ่งกระแทกกอดดักครูนักคลังเหม็นเต้หน้าตายมาดองท้ากวัดมาเหม็นได้จีเจอคลังไอโนเต้ตัวเบจกวัดดักคลังอ่ะปั้นนากอดอยก็กวัดดักเลิกหลังอ่ะยังจับท้ากวัดดักเมียนสมัติเพียบแต่อายุไปจุดได้ต่อต้นชนิดฮะจมูกหนึ่งตะกอดคือดับเบี้ยวกระคันดับเบี้ยวตรงนั้นสมัติเพียบขมิ้นขมิ้นยะจมนอนกร้อยโดยเจียตัวเปียงอสนองหรือใส่ยันจังมันไปได้ก็ได้โจดีบอดนะจ่าเตือนลูกก้อนนั่งอ่ะมีมหัจจตาไอ้นั่งถมดมโนเต้กอดนั่งกอดจังอ่ะกระคันเซ่ดับเบี้ยวเซ่กระปรุกคลายเจียคลังไอ้จังก็ได้ให้ลูกรู้นั่งกอดประต่อท่ากุมันแต่มีนักไทยนามวยกุ้งตะเกียบเบิร์ดนั่งประกอบได้จุบว่าเจอคลังเจียกอดได้เจียมันขาได้อ่ะเป๊ะเกียบเบิร์ดเป็นไปลือท่ากุมแต่มีนักเจียคลังเจียลูกรู้บอกก็ได้บ่ายมันก็เมาบ่ายเบจังเตอร์กอดปัดเจียรมปังกระปุกนั่งคลังเหม็นเต้นกอดท่าบัสนาเจียมันเนี่ยเจอคลังจึงลูกรู้บอกก็ได้บานบังหายนี่ขลุ่นนู่นบ่ายจะกอดรถจะกงก็จะปูมกอาเปนู่นโดยสารแต่กอดได้สบายจะได้คลังไปย่อยพวกไอ้นักกอดโรเจอคลังปูดกอดได้อยู่หายเต้อถ้าเหล่านี้กระทำไปเอ็กเกเบิร์ดนี่จูบระบอบเปิดเมนได้จีนอร์ระบอบเยื่อกอจีมันเนี่ยได้จีนยึดตายมาสเนียดกัดกระบาลอาบใบซาจะโกยันนู่มันตรมาตายปนอหนูเต้เกเบิร์ดท่าไปก็ได้จูบนอร์ตบัวกอดเบียดต่ำไหลท่านอร์นี่โดยจีมันเหลืองงด้วยจีมันเหลือพลีเพลย์จังมันดังท่าจิกาดักครูระบอบนอร์ก็ใส่เต้สมัยแต่สตั๊กเมื่อมันน้องจังประตีนอ่ำน้อยเมื่อมันน้องจังประตีนตรอบสมบัติรถอ่ำน้าจะได้ทีนึงไอ้ก็ด้อยก็นอร์นู่มันจังอับบานเทียบทำมันตรมาแผงอันจังเตี้ยนี่ไปจบแต่บอกว่าวีดำไหลก็เกย์แต่บอกจังอ่ะไปเอเกย์เบิร์ดนั่นก็ทานอนี่ผายมาแม่ได้เจอเจอครั้งไอ้ประมาณนู่นเต้พอแต่ตัวเราไปได้สายก็ไปก้นเจอมวยคะแนนตั้งแต่ติ๊กเตอร์ไปเอเกย์เบิร์ดนั่งโยนอย่างจะมาหันตายมาดองก็ดูจะเจนนอนั่งเลยสายจะเจอมวยนั่งกวาดนั่งอันจังกวาดนั่งคอมไว้แต่บอกว่าจังหวะไปจังรัวห้าประตายไว้อัตเตอร์นอนส่งไปยันตายเบิร์ดติ๊กให้นอนนั่งกรอนแต่ก็จะตายพอนอนเอาแม่น่ะไว้เบาะกวาดเตี้ยมันแต่ไม่ตายปะนะฮะนูเต้นอแทมแต่งอ้อยกวาดปัจจัยสมัติเพียบอ้อยอ้อปีขลุ่นเตี้ยกระถากกวาดต่ออ้อยเจ้าปะตายตามปัดยี่เบิร์ดนั่งกวาดปัจจัยสมัติเพียบอ้อปีขลุ่นนั่นนะปะตายก่อนเอาไว้อ่ะเธอเนาะหายสมัยระหว่างนอปรับอ้อยกวาดปัจจัยสมัติเพียบบันทายมาแบบนี้เมื่อตอนนี้โดยจีเมืองงี้กวาดจะง่าต่อไปจังเตอร์บานเชียอ่ะเป๊กยี่เบิร์ดนั่งคือถาตรอมบานได้เมียนกำหังคังมาติดแบ่หายสนิทปัจจัยระบอกกวาดตกเถื่อไอ้เตี้ยจังบันทายในเปนู่อ่ะเป๊กยี่เบิร์ดนั่งกอสบายจัดบันทายยังกับไม่สังเกตดอสหาวโคคารุปิเซระบอกกวาดในเปนู่หัวแต่มาลองเตอร์คือจีสนิทดับบอกอันนี้คริจะประดิษฐ์สังขารในไอ้ดับไม่เอาน้องนั่งผือพนัก
កុំចេះតែទឿនគាត់ឲ្យបញ្ចេញសមត្ថភាពពិតណាខ្លាំងពេកដោយសារតែគាត់បញ្ចេញអស់ហើយប៉ុន្តែគួរឲ្យស្ដាយនៅពេលនោះទោះបីជាបញ្ចេញស្ងៀមស្ងាត់ពិសេសរបស់គាត់នឹងអីក៏ដោយក៏នៅតែអាចកិច្ចរួចទៀតគឺថាធ្វើឲ្យអប៉ែគេបើកនៅពេលនោះមានការភ័យផ្អើលខ្លាំងមែនទែនហ្មងអប៉ែគេបើកនឹងថាដឹងថាមានរឿងអីនឹងកើតឡើងនោះទេគាត់នឹងថែមទាំងទទួលស្គាល់ថាការប្រយុទ្ធសាររបស់មួយនេះគាត់នឹងគឺជាអ្នកចាញ់បតែផ្ទុយទៅវិញម៉ែជាណនោះសុំចាញ់គាត់ទៅវិញគឺថាធ្វើឲ្យប៉ែគេបើកនោះមានការភ័យផ្អើលខ្លាំងមែនទែនតែម្ដងប៉ុន្តែណលើកឡើងថាវាគ្មានន័យអីទេដែលពួកគេត្រូវបន្តប្រយុទ្ធតទៅទៀតនោះទេព្រោះអីគាត់ទទួលស្គាល់ថាគាត់ចាញ់ហើយណដល់ពេលហ្នឹងគាត់ដឹងថាយុទ្ធសាស្ត្ររបស់អប៉ែគេបើកនោះខ្លាំងគ្រប់គ្រាន់អាចមកយកជីវិតគាត់បានអញ្ចឹងហើយនឹងបានគាត់សុំចុះចាញ់តែម្ដងទៅនៅពេលនោះនិយាយទៅនៅកន្លែងនេះបើសិនជាណរបស់យើងវាយឡងអាយុទ្ធសាស្ត្រនេះគេចាប់ដាច់ស្រង់ខារបស់អប៉ែគេបើកនោះទៅប្រហែលជាមិនមែនជាណរបស់យើងទេដែលដាច់ជីវិតប្រហែលជាអប៉ែគេបើកនោះទេដែលឡងដាច់ជីវិតវិញនិយាយទៅព្រោះអីនឹងយើងដឹងស្រាប់ហើយយុទ្ធសាស្ត្រវាយឡងរបស់ណគឺសាហាវខ្លាំងមែនទែនអប៉ែគេបើកនោះវិញបែរជាយល់ថាណនេះសុំចុះចាញ់រੂគាត់ក៏ដោយសារតែណមិនចឹងបំបាក់មុខរੂគាត់នៅពីមុខកូនចៅនៅពីមុខកងទ័ពរបស់គាត់ទាំងអស់ទង្វើបែបនេះសម្រាប់អប៉ែគេបើកកាន់តែយល់ថាគាត់កាន់តែបាក់មុខវិញតើប៉ុន្តែណយើងមិនគិតថាគាត់អាចដឹងខ្យល់អីហ៎ពួកឯណយើងនឹងគាត់មានអារម្មណ៍ចង់ខ្លាចនឹងយុទ្ធសិលផ្ដាច់សង្ខាររបស់អប៉ែគេបើកដែរហ្នឹងតែគាត់ខ្លាចនេះមិនមែនទេគាត់ខ្លាចដល់ថ្នាក់គាត់ចង់រត់អីនោះទេគាត់ខ្លាចដោយសារតែគាត់អត់មានក្បាច់ទប់ទល់អញ្ចឹងណយើងនឹងគាត់មានបំណងចង់ទៅវឹកហាត់បន្ថែមទៀតដើម្បីរោស្នៀតទប់ទល់ជាមួយនឹងអាក្បាច់ផ្ដាច់សង្ខាររបស់អប៉ែគេបើកនេះអញ្ចឹងបានគាត់សុំចុះចាញ់នៅពេលនេះតែម្ដងទៅចាំមកយកឈ្នះនៅពេលក្រោយអញ្ចឹងទៅណាប៉ុន្តែគាត់បានផ្ដាំផ្ញើអប៉ែគេបើកហើយថាចាំមកសាករបស់សមត្ថភាពគ្នានៅពេលក្រោយទៀតអប៉ែគេបើកវិញបន្ទាប់ពីណដល់ផុតបាត់ទៅនឹងគាត់ពិតជាមានការភ័យបារម្ភខ្លាំងមែនទែនតែម្ដងថាសេវិនប្រេះខ្ទេចតាំងពីកាលណាម៉ែនិយាយថាឡើងអប៉ែគេបើកនោះចង់កៀងហ្មងមិនដឹងថាណធ្វើស្អីនោះទេឡើងសេវិនប្រេះហើយឡើងមកកហងមកកហងចឹងបរោយអ្វីដែលអប៉ែគេបើកនោះកាន់តែឆ្ងល់ទៀតនោះគឺថាណគិតពីស្ទៀតដំបងនេះគ្រីបដាច់សង្ខាររបស់គាត់ដោយរបៀបណាទៅឃើញឥតប្រេះនឹងបែបនេះចឹងទៅអប៉ែគេបើកនេះចាប់ដើមទទួលស្គាល់ថាណនេះអាចជាជើងខ្លាំងជាងគាត់តែប្រពន្ធនេះគឺថាជីវិតរបស់គាត់កាន់តែភ្លឺស្វាងជាងមុនហើយដោយសារតែមានជើងខ្លាំងអាចជួយតតលជាមួយនឹងគេចុះជើងខ្លាំងប្រយុទ្ធតតលនឹងស្អីមិននឹងបន្តប្រើសិលវៃឡងរបស់គាត់អប៉ែគេបើកនេះសង្ស័យគ្មាននៅទេឯកលីមើលណយ៉ាងវិញគាត់ដើរតាមផ្លូវបដើគាត់ស្ងើចសើរទៅនឹងយុទ្ធសិលផ្ដាច់សង្ខាររបស់ប៉េគេបឺនឹងខ្លាំងមែនទែនតែម្ដងគាត់ថានោះគឺពិតជាស្នៀតអស់ចាខ្លាំងមែនទែនណនឹងគាត់ថាគាត់ពិតជាខឹងចិត្តនឹងខ្លួនឯងមកដំបូងឡើយគាត់នឹងគិតថាគាត់អាចយកឈ្នះប៉េគេបឺបានហើយតរពេលដែលប៉េគេបឺបញ្ចេញយុទ្ធសិលនេះគ្រីផ្ដាច់សង្ខារនោះមកធ្វើឲ្យណយ៉ាងចង់បែកញើសដែរហ្នឹងគាត់ថាពេលនោះបើសិនជាគាត់អត់ប្រឹងកម្លាំងកាយអត់សម្រាកម្លាំងជើងរបស់គាត់ឲ្យទាន់ពេលវេលាដើម្បីគិតពីស្នៀតលំពេងនេះគ្រីផ្ដាច់សង្ខារនោះទេប្រហែលជាគាត់ដេកវត្តបាត់ទៅហើយណាមួយគាត់ថាប៉េគេបឺនោះមើលទៅនេះតឲ្យគាត់ខ្លាំងពេកហើយនេះទើបតែចេញស្នៀតប៉ិតរបស់គេមកហើយចាស់ល្មមមកស្នៀតផ្សេងផ្សេងរបស់អប៉ែគេបឺតដែរមានតទៅទៀតទៅមិនដឹងថាខ្លាំងប៉ុណ្ណានោះទេគឺថាណរបស់យើងនេះលើកអប៉ែគេបឺតខ្លាំងមែនទែនមកណយើងនេះគិតថាសង្ស័យអប៉ែគេបឺតនេះចង់មហាញឲ្យគាត់នឹងឃើញក្តាមឈ្មោះទើបចង់ស្រក់ទឹកភ្នែកយ៉ាងមិញចង់ក្អឹតកតោមកគិតថាគាត់អាចឈ្នះអប៉ែគេបឺតណយើងយល់ថាអប៉ែគេបឺតនេះចង់មហាញឲ្យគាត់ដឹងថាតើយើងក្អឹតកតោមកខ្លាំងពេកតិចចេះរយមិញសើស្នៀតប្រយុទ្ធស្នៀតផ្ដាច់ជីវិតផងប៉ុន្តែអ្វីដែលសំខាន់នៅពេលនេះគឺថាណរបស់យើងនឹងភ្លេចឈ្មោះរបស់អប៉ែគេបឺតទៀតសើហៅឈ្មោះគេឈ្មោះអាលនឹងអប៉ែនឹងឈ្មោះជាលនិយាយឲ្យហៅសក់សេមន់មកអញ្ចឹងដល់កមកយល់ថាណរបស់យើងនេះយ៉ាប់ដែរណាខួរក្បាលសើចងចាំមកដូចជាខ្ញុំអញ្ចឹងប៉ុន្តែអ្វីដែលសំខាន់នៅពេលនេះណនឹងគាត់គិតក្នុងចិត្តថាគាត់នឹងគួរតែអរគុណដល់គេបឺតហើយដែលគេបឺតបានបង្ហាញសមត្ថភាពឲ្យគាត់ដឹងថាគាត់នេះនៅស្ទើរនឹងខ្លាំងណាស់អញ្ចឹងណនឹងគាត់បដិញ្ញាចិត្តបន្ថែមទៀតហើយថាគាត់នឹងប្រឹងប្រែងវឹកខាត់ឲ្យខ្លួនគាត់កាន់តែខ្លាំងសាហាវជាងមុនទៀតហើយចឹងអត់ដើម្បីឲ្យគាត់នឹងអាចយកឈ្នះអប៉ែគេបឺតចឹងណាប៉ុន្តែដឹងថាគាត់ឥឡូវនេះខ្លាំងហើយហ្នឹងហើយខ្ញុំសូមបញ្ចប់រឿងវៃឡងត្រឹមតែប៉ុនេះសិនទុកកម្លាំងធ្វើការ